វីដេអូដែលអ្នកទាំងអស់គ្នាកំពុងមើលនេះគឺជាការហ្វឹកហាត់ក្នុង wind tunnel ដែលអាចឲ្យយើងមានអារម្មណ៍ស្រដៀងទៅនឹងបរិយាកាសនៅពេលដែលយើងលោតចេញពីលើយន្តហោះនៅលើលំហអាកាសដែរហើយបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងថាតើ wind tunnel នេះមានសារៈសំខាន់ប៉ុណ្ណាហើយគេហ្វឹកហាត់អីខ្លះនៅក្នុង wind tunnel អញ្ចឹងសូមអ្នកទាំងអស់គ្នាមកទស្សនានៅវីដេអូនេះទាំងអស់គ្នាទីតាំងក្រុមហ៊ុនដែលយើងមកធ្វើការហ្វឹកហាត់ wind tunnel នៅទីនេះគឺមានឈ្មោះថា iFly ដែលមានទីតាំងនៅរដ្ឋ Colorado Spring ហើយគ្រាន់តែតម្លៃ franchise របស់វានឹងគឺមានតម្លៃប្រហែលជា4ទៅ12លានដុល្លារឯកសណ្ឋានដែលយើងប្រើប្រាស់នៅក្នុងការហោះហើរនៅក្នុង wind tunnel នេះគឺមានដូចជាចាំស៊ូតដែលអ្នកនេះបានឃើញអញ្ចឹងហើយមួយទៀតគឺមួកការពារហើយមុននឹងយើងចូលទៅកាន់ wind tunnel គឺលោកគ្រូហ្វឹកហាត់នោះគាត់បានធ្វើការពន្យល់ណែនាំយើងនៅទី1គឺធ្វើម៉េចឲ្យការហោះហើរយើងប្រកបដោយសុវត្ថិភាពទី2គឺគាត់ប្រាប់យើងពីរបៀបនៅ control នៅ body position របស់យើងដោយការប្រើប្រាស់ដៃប្រើប្រាស់ជើង So if you're flying in the wind tunnel and I into space on my back so that's called a burl so I'll have you just តោះពីយើងបញ្ចប់នៅការពិភាក្សាជាមួយនឹងគ្រូហ្វឹកហាត់របស់យើងហើយយើងចាប់ផ្ដើមចូលទៅក្នុង wind tunnel និងអនុវត្តនៅអ្វីដែលយើងត្រូវធ្វើជាចាំបាច់ចំពោះការលោតឆាត់យើងនៅពេលខាងមុខទៀតសារៈសំខាន់នៃការហ្វឹកហាត់លើ wind tunnel នេះគឺហ្វឹកហាត់ទៅលើទម្រង់អេរយាបត់ទ្រដងខ្លួនរបស់យើងដោយមិនចាំបាច់លោតចេញពីយន្តហោះជាក់ស្ដែងទេអញ្ចឹងអ្នកលោតឆាត់ទាំងអស់នៅពេលដែលគាត់ហ្វឹកហាត់គឺគាត់អាចធ្វើនៅ wind tunnel នេះហើយនៅពេលដែលគាត់មានអារម្មណ៍ថាល្អហើយគាត់អាចធ្វើបានល្អហើយអញ្ចឹងគាត់អាចសម្រេចចិត្តក្នុងការលោតចេញពីលើយន្តហោះមកនៅពេលនោះគឺគាត់អាចបញ្ជាខ្លួនប្រាណរបស់គាត់នៅលើអាកាសបានដោយសុវត្ថិភាពអ្វីដែលសំខាន់នោះគឺចំពោះសិស្សដែលគាត់ទើបតែនឹងរៀនលោតឆាត់អញ្ចឹងគាត់អាចចូលមកក្នុង wind tunnel នេះហើយភាគច្រើននៅចលនាបត់បែនដែលគាត់ធ្វើហ្នឹងគឺមានដូចជាការពង្វិលខ្លួន360ដឺក្រេការធ្វើឲ្យខ្លួនគាត់ដំណើរឡើងនិងការធ្វើឲ្យខ្លួនគាត់ធ្លាក់ចុះមកវិញដែលគេហៅថាយើងបន្ថយល្បឿននៃការធ្លាក់ចុះរបស់យើងក្នុងករណីថាយើងចង់បន្ថយឲ្យវាធ្លាក់ចុះយឺតគឺយើងអាចហ្វឹកហាត់នៅក្នុង wind tunnel នេះបានអញ្ចឹងវាមានសារៈសំខាន់ពីព្រោះវាធ្វើឲ្យសិស្សនិស្សិតគាត់អាចឲ្យចលនារបស់គាត់មានលំនឹងល្អហើយការធ្វើឲ្យចលនាមានលំនឹងល្អនេះគឺជារឿងមួយដ៏មានសារៈសំខាន់នៅក្នុងការលោតឆាត់ពីព្រោះថាវាអាចជួយជីវិតរបស់គាត់បានហើយឧទាហរណ៍ថាបើសិនជាគាត់ពុំមានលំនឹងល្អទេហើយគាត់ទាញបើកឆាត់នោះគឺឆាត់អាចនឹងវាន់ជាប់ជើងរបស់គាត់អញ្ចឹងនៅពេលដែលគាត់ប្រខាត់ក្នុង wind tunnel គាត់អាចរក្សាលំនឹងល្អហើយនៅពេលដែលគាត់ទាញបើកឆាត់គឺគាត់អាចមានសុវត្ថិភាពច្រើនស្ទើរតែ 100% ចំណុចមួយចំនួនដែលធ្វើឲ្យការបន្តែតខ្លួននៅលើអាកាសហើយនៅក្នុង wind tunnel នោះមានភាពខុសគ្នាគឺទី1គឺនៅលើអាកាសគឺមានផ្ទៃទូលាយហើយនៅក្នុង wind tunnel នេះគឺយើងមានជាងពាត់ជុំវិញអញ្ចឹងការបត់បែនចលនារបស់យើងគឺត្រូវតែរក្សាឲ្យមានភាពល្អហើយបើមិនអញ្ចឹងទេគឺយើងនឹងបុកជាមួយនឹងជាងហើយហើយចំណុចមួយទៀតនោះគឺបើសិនជាមានបញ្ហាអីដូចតែបានបង្ហាញក្នុងវីដេអូនេះគឺគ្រូបង្វឹកគាត់ចាប់យើងជាប់តែម្ដងគឺយើងនឹងមិនមានបញ្ហាគ្រោះថ្នាក់ធ្ងន់ធ្ងរដល់អាយុជីវិតទេបើទោះជាយើងបង្កើតនៅចំណុចនៅកំហុសមួយចំនួនក៏ដោយអញ្ចឹងការលោតនៅ wind tunnel នេះគឺមានសុវត្ថិភាពហើយអាចជួយឲ្យយើងអនុវត្តហើយនឹងយល់ដឹងច្រើននៅពេលដែលយើងលោតឆាត់យើងចេញពីលើអាកាសអរគុណអ្នកទាំងអស់គ្នាវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកទាំងអស់គ្នាចូលចិត្តហើយវីដេអូនេះគឺជាវីដេអូមិនមាន copy ឬក៏កាត់តមកពីណាទេគឺជាវីដេអូរបស់ខ្ញុំផ្ទាល់ហើយសូមអរគុណម្ដងទៀតចំពោះការទស្សនាជួបគ្នានៅវីដេអូក្រោយ